អ្នកទាំងអស់គ្នាដែលមានណាគេនៅក្នុងជីវិតអ្នកទាំងអស់គ្នាដែលគាត់ងប់នឹងរឿងអីមួយហើយគាត់ភ្លេចរឿងអីផ្សេងៗទាំងអស់អាចជាស្នេហាដែលគាត់ទៅមានថ្មីមិត្តភ័ក្តិចាស់ថ្មីក៏ដោយការងារឬក៏ការសិក្សាជាដើមនឹងបើតាមបទពិសោធន៍ខ្ញុំណាភាពជោគជ័យដែលវាអាចបន្តនៅបានថិតថេរវាកើតឡើងលុះត្រាតែយើងផ្ដល់តម្លៃហើយនឹងផ្ដោតសំខាន់លើគ្រប់ផ្នែកនៃជីវិតយើងផងដែរចាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងនិយាយបន្តិចតាក់ទងនឹងទ្រឹស្ដីសសរដែលខ្ញុំបានប្រើប្រាស់រយៈពេល10ឆ្នាំជាងមកហើយដើម្បីឲ្យជួយឲ្យខ្ញុំអាចអភិវឌ្ឍខ្លួនគ្រប់ផ្នែកណាចាអញ្ចឹងខ្ញុំបានរៀនទស្សនៈនេះដំបូងពីសៀវភៅមួយដែលមានចំណងជើងថា The 7 Habits of Highly Effective People និពន្ធដោយ Stephen Covey មានកន្លែងមួយហ្នឹងគឺគាត់បានសរសេរថានៅពេលដែលយើងរៀបផែនការជីវិតយើងណាយើងគួរតែមើលលើតួនាទីរបស់យើងអញ្ចឹងជាទូទៅមនុស្សម្នាក់តែងតែមានតួនាទីដូចតួនាទីជាកូនតួនាទីជាឪពុកម្ដាយអ្នកខ្លះអញ្ចឹងទៅតួនាទីជាសិស្សតួនាទីជាបុគ្គលិកជាមេគេអីអញ្ចឹងទៅតួនាទីជាគូដៃគូស្នេហាតួនាទីជាមិត្តភ័ក្តិហើយនឹងតួនាទីជាពលរដ្ឋជាដើមអញ្ចឹងពេលដែលយើងរៀបផែនការជីវិតយើងគួរតែមើលលើតួនាទីមួយហ្នឹងហើយយើងសួរថាយើងចង់ខ្លាចជាមនុស្សម៉េចយើងចង់ខ្លាចជាកូនម៉េចយើងចង់ខ្លាចជាសិស្សម៉េចចង់ខ្លាចជាពលរដ្ឋម៉េចអញ្ចឹងណាហើយទៅយើងរៀបគោលដៅជាក់លាក់ដើម្បីឲ្យយើងអាចអភិវឌ្ឍខ្លួនទៅខ្លាយទៅជាអ្វីដែលយើងចង់បាននឹងគ្រប់តួនាទីទាំងអស់អញ្ចឹងធ្វើបែបនេះគឺដើម្បីធានាថាជីវិតយើងមានន័យពេញលេញហើយអត់ខ្វះផ្នែកណាមួយអញ្ចឹងខ្ញុំបានអានសៀវភៅហ្នឹងពេលដែលខ្ញុំប្រហែលជាអាយុ18-19ឆ្នាំហើយក្នុងរយៈពេលច្រើនឆ្នាំហ្នឹងខ្ញុំបានប្រើប្រាស់ទស្សនៈហ្នឹងតែផ្លាស់ប្ដូរវាតិចតួចដើម្បីឲ្យត្រូវជាមួយនឹង style ជីវិតរបស់ខ្ញុំផ្ទាល់ណាចាអញ្ចឹងសម្រាប់ខ្ញុំឥឡូវនេះពេលដែលខ្ញុំរៀបផែនការជីវិតមិនថាផែនការប្រចាំឆ្នាំប្រចាំខែប្រចាំអាទិត្យឬក៏ប្រចាំថ្ងៃទេខ្ញុំតែងតែស្រមៃដល់ជីវិតខ្ញុំដូចជាចានមួយដែលនៅពីក្រោមហ្នឹងគឺមានសសរហើយសសរទាំងនោះវារួមមានការងារតំណែងហ្នឹងវាអាចរួមមានស្នេហាមិត្តភាពគ្រួសារឲ្យតែតំណែងយើងជាមួយនឹងមនុស្សអញ្ចឹងណាទី3ហ្នឹងគឺមានសុខភាពផ្លូវកាយលុយកាក់hobby គឺការងារដែលយើងធ្វើលេងដោយមិនបានលុយទេការសិក្សាហើយនឹងខ្លួនហ្នឹងគឺខ្ញុំបង្កើតខ្លួនឯងទេតែវាបូកបញ្ចូលទាំងការអភិវឌ្ឍខ្លួនវាបូកបញ្ចូលទាំងសុខភាពផ្លូវចិត្តវាបូកបញ្ចូលទាំងនិយាយទៅការថែរក្សាខ្លួនរបស់ខ្ញុំការអភិវឌ្ឍខ្លួនរបស់ខ្ញុំគឺវានៅក្នុងអាកញ្ចប់ខ្លួននឹងមួយវាសំខាន់សម្រាប់ខ្ញុំដែរអញ្ចឹងសម្រាប់សសរនីមួយគឺខ្ញុំព្យាយាមដាក់គោលដៅឲ្យបានយ៉ាងហោចណាស់ពី1ទៅ3បើអាចណាធ្វើដូចនេះគឺដើម្បីធានាថាក្នុងរយៈពេល1ថ្ងៃឬមួយអាទិត្យឬក៏មួយខែហ្នឹងខ្ញុំអាចរំលែកពេលវេលាបានគ្រប់គ្រាន់សម្រាប់ឲ្យខ្លួនឯងសម្រាប់ឲ្យមិត្តភ័ក្តិទំនាក់ទំនងក្នុងជីវិតខ្ញុំសម្រាប់ឲ្យការងារសម្រាប់ឲ្យសង្គមជាតិអញ្ចឹងទៅណាអញ្ចឹងឧទាហរណ៍ថាក្នុងរយៈពេលមួយអាទិត្យខ្ញុំត្រូវលៃលោកពេលម៉េចឲ្យមានពេលទៅហាត់ប្រាណមានពេលសមាធិមានពេលសម្រាកមានពេលជួបជុំមួយប៉ាម៉ាក់បងប្អូនមានពេលដើរលេងមួយមិត្តភ័ក្តិមានពេលថែរក្សាខ្លួនឯងហើយមានពេលថតវីដេអូដើម្បី hobby អីចឹងទៅហើយវាមិនប្រកាសថាយើងអាចធ្វើបានល្អទាំងអស់10បានបន្ទុក10លើ10ទាំងអស់លើគ្រប់សសរគ្រប់ពេលវេលាទេចាអញ្ចឹងតួយ៉ាងដូចជាពេលខ្ញុំនៅរៀននៅមហាវិទ្យាល័យអញ្ចឹងពេលហ្នឹងគឺខ្ញុំផ្ដោតសំខាន់លើអសសរទ្រូងនៃការសិក្សាច្រើនអញ្ចឹងពេលហ្នឹងគឺសសរទ្រូងមួយហ្នឹងគឺវាមានគោលដៅច្រើនជាងគេគឺថាយើងចង់បាន A+ យើងចង់ប្រឡងជាប់ចេះចង់បាន exchange program ចង់ឲ្យគ្រូស្រឡាញ់គ្រូចូលចិត្តអញ្ចឹងណាចង់ជាប់ program នេះ program នោះអីអញ្ចឹងទៅតែដល់ពេលឥឡូវខ្ញុំដល់ដំណាក់កាលមួយដែលខ្ញុំឈប់រៀននៅក្នុងសាលាអញ្ចឹងសសរទ្រូងនៃការសិក្សាហ្នឹងវាអត់សូវសំខាន់ទៀតទេខ្ញុំមកផ្ដោតសំខាន់លើឧទាហរណ៍ថាការងារវិញម្ដងប៉ុន្តែទោះបីជាខ្ញុំផ្ដោតសំខាន់លើការងារក៏សសរទ្រូងការសិក្សាហ្នឹងខ្ញុំអត់បោះបង់ចោលដែរសុខចិត្តយ៉ាងហោចណាស់ក៏មានគោលដៅមួយដែលអាចឲ្យវាបំទៅតាមគេអញ្ចឹងណាដោយឥឡូវហ្នឹងជាជាងមានគោលដៅ3-4ដោយការមុនការសិក្សារបស់ខ្ញុំភាគច្រើនគឺខ្ញុំឲ្យតែថាខ្លួនឯងអាចអានសៀវភៅ2ក្បាលក្នុងមួយខែបានអាហ្នឹងគឺវាជួយឲ្យneuron ខួរក្បាលខ្ញុំវាអត់សម្រាប់ខ្លួនណាវាអាចបន្តទៅមុខបានទៀតចឹងមូលហេតុដែលខ្ញុំទុកចិត្តលើទ្រឹស្ដីនឹងខ្លាំងហើយមកចែករំលែកទៅអ្នកទាំងអស់គ្នាថ្ងៃហ្នឹងគឺដោយសារតាមបទពិសោធន៍ខ្ញុំហ្មងណាវាបានជួយស្រោចស្រង់ខ្ញុំចេញពីទុកធំជាច្រើនចានៅពេលដែលយើងផ្ដោតលើរឿងតែមួយហើយអត់គិតពីរឿងផ្សេងណាភាគច្រើនអាចនឹងធ្វើឲ្យរឿងហ្នឹងវាជោគជ័យបានលឿនជាងគេ
តែបើសិនបើផ្នែកហ្នឹងមានបញ្ហាឬក៏យើងបាត់បង់ផ្នែកហ្នឹងចេញពីជីវិតយើងហ្មងអូអញ្ចឹងយើងអត់ដឹងរត់ទៅណាឯងពីព្រោះយើងមានតែអាហ្នឹងមួយឯងយល់អត់អញ្ចឹងឧទាហរណ៍ខ្ញុំផ្ទាល់ខ្ញុំរៀនមេរៀនហ្នឹងដោយផ្ទាល់ហ្មងពេលដែលខ្ញុំកាលហ្នឹងប្រហែលជាអាយុ8 9 10អញ្ចឹងណាគេមានស្នេហាដំបូងស្រឡាញ់ខ្លាំងហើយយើងស្រឡាញ់គេខ្លាំងអញ្ចឹងណាគឺងប់ទៅឡើងខ្វល់ពីការសិក្សាឡើងខ្វល់ពីការងារមហិច្ឆតាចង់ទៅសុខក្រៅមហិច្ឆតាចង់ធ្វើអីក៏លែងមានមួយថ្ងៃដឹងតែថាក្រកជិះត្រុកទៅរកគេរហូតដល់យប់យើងមកផ្ទះវិញទៅរៀនទៅអីវាគ្រាន់តែជាការរំខានណាអញ្ចឹងពេលហ្នឹងគឺខ្ញុំបានធ្វើអ្វីដែលខ្ញុំអាចធ្វើបានដើម្បីតំណែងហ្នឹងវាទៅមុខប៉ុន្តែជាអកុសលគឺយើងបានបែកគ្នាហើយនៅពេលដែលបែកគ្នាគឺគេសុំបែកអញ្ចឹងពេលហ្នឹងគឺខ្ញុំអំបាក់ចិត្តសង្សារសុំបែកហើយហ្នឹងមួយតែអំបាក់ចិត្តមួយទៀតដែលខ្ញុំពិបាកទទួលយកខ្លាំងមែនតើណាគឺមានអារម្មណ៍ថាជីវិតយើងអស់អាលីងចាអញ្ចឹងបើប្រៀបធៀបទៅគឺវាហាក់ដូចជាជីវិតយើងគឺជាចានមួយនៅលើសសរមួយអញ្ចឹងហើយសសរហ្នឹងបើសិនជាវាបាក់ពុកផុយអីទៅចានហ្នឹងនឹងកន្លាប់ធ្លាក់ពេលខ្លះបែកគុំមកវិញក៏ដូចដើមវិញដែរចាអញ្ចឹងក្រោយពេលដែលរឿងហ្នឹងកើតឡើងហើយគឺវាធ្វើឲ្យខ្ញុំភ្ញាក់ខ្លួនណាហើយគឺខ្ញុំបានស្បត់មួយខ្លួនឯងហ្មងថាមិនអនុញ្ញាតឲ្យខ្លួនឯងហ្នឹងពឹងសេចក្តីសុខលើរបស់ខ្លួនឯងហ្នឹងលើមនុស្សឬក៏លើរបស់តែមួយអញ្ចឹងទៀតទេនេះគឺជាវិធីដែលខ្ញុំផ្ទាល់គិតអំពីជីវិតនិងការអភិវឌ្ឍខ្លួនអ្នកទាំងអស់គ្នាវិញគិតមិនដែរអាច comment នៅខាងក្រោមណាហើយបើសិនបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍នឹងការអភិវឌ្ឍខ្លួនការអានសៀវភៅហើយនឹងការបង្កើតទម្លាប់ល្អៗដើម្បីជីវិតយើងល្អជាងមុនកុំភ្លេច subscribe នៅ page ឬក៏ channel នេះហើយរងចាំវីដេអូក្រោយៗទៀតណាហើយសម្រាប់អ្នកដែលចង់เอาវីដេអូនេះទៅក្រាស់ដើម្បីអូកាឡាគឺអាចធ្វើបានពីព្រោះខ្ញុំដឹងថា nerd ដូចជាពួកយើងហ្នឹងគឺត្រូវការជំនួយគ្រប់បែបផែនឲ្យតែយើងអាចយកបានក្នុងការញ៉ាយគេហ្នឹងហ្នឹងហើយអញ្ចឹងអរគុណច្រើនជួបគ្នាថ្ងៃក្រោយបាយបាយ